តែមិនជាទីមេត្រីអាណិតណាស់ឆ្កែខំចាក់វ៉ាក់សាំងបိတ်នៅចិត្តផ្ទះលុប7ថ្ងៃក្រោយរឿងនឹកស្មានមិនដល់កើតឡើងចាយើងនឹងថាតើរឿងនេះបែបណាឲ្យលើងតាមដានពោរមិនលំអិតទាំងអស់គ្នានៅមុននេះបន្តិចបើយងតាមម្ចាស់កណេនៃ Facebook មួយដែលមានឈ្មោះថាអៀវិបុលបានសរសេររៀបរំយ៉ាងដូចនេះថា hat ay rưng muay ni thleak lœe kon che ti srolanh roba khnyom mun aich tveu chann ban te mun aich totoul yok ban te kon khnyom trœu ban chkae kham hay ko ban chak vak sang nou phet chit ptea chamnuon 2 dong dol ban 7 tngai kon khnyom kdau nyak nang men akara thngon thngo aelau kon khnyom bat kae chong cham hay ហើយថែមទាំងវងវិញនឹងមានកាយវិការចម្លែកចម្លែងថែមទាំងធ្វើសម្លេងតាមឆ្កែព្រុសទៀនបើបងប្អូនមានដំណឹងខាងណាអាយព្យាបាលជំងឺឆ្កែខំនេះបានសូមមេត្តាប្រាប់ខ្ញុំបាទផងសូមជួយយកបនទៅពុកម៉ែបងប្អូនអើយពេលនេះខ្ញុំនៅមន្ទីរពេទ្យកន្ធៈបុផាកំពុងរងចាំការពិនិត្យតាមដានមេរោគដោយគ្រូពេទ្យក្រោយពីឃើញបែបនេះ ពុកម៉ែបងប្អូនជាច្រើនបានចូលបញ្ចេញមតិនិងអំណត់ចម្ពោះខ្មែងប្រុសរូបនេះខ្លាំងណាស់ហើយក៏ជាការក្រើនរំលឹកមួយដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបើមិនជាត្រូវបានឆ្កែកខំទោះបីជាឆ្កែកនោះឈួតឬមិនឈួតក៏ដោយត្រូវតែប្រញាប់ទៅចាក់ថ្នាំនៅមន្ទីរពេទ្យប៉ាស្តឺភ្នំពេញដែលជាមន្ទីរពេទ្យមួយទុកចិត្តបាន100%ដូចជាករណីនេះជាដើម កូនប្រុសត្រូវបានឆ្កែកខំហើយកូនចាក់វាក់សាំងនៅពេទ្យចិត្តផ្ទះតើបណ្ដាលឲ្យកូនទៅជាបែបនេះចាពលរមីននេះគឺជាពលរមីនមួយដែលក្រើនរំលឹកដល់បងប្អូនទាំងអស់គ្នាតူបីជាត្រូវឆ្កែកខំឆ្កែកនោះឈួតឬមិនឈួតក្ដីសូមប្រញាប់ទៅចាក់ថ្នាំនៅមន្ទីរពេទ្យប៉ាស្តឺកុំសើទុកចាត់មន្ទីរពេទ្យដែលនៅចិត្តផ្ទះបងប្អូនពេងលទ្ធផលអាចនឹងបែបនេះបងប្អូន គាត់នៅខ្មែងណាស់ពិតជាអណិតមែនទែនដែលមានជំងឺឆ្កែកស្គួតបែបនេះចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមុខតាមដានព័ត៌មានជាបន្តទៀតដែលតាកតងទៅនឹងកម្ពុជាតារាចម្រៀងលោកប្រៀបស្វ័នចាញ់លិខិតបំភ្លឺពាក្យពណ្ណករណីវិវាទដីធ្លីជាមួយអាយដំម៉ៅធុនារៈគឺមិនទាន់បានចប់ឡើយចាថាបើរឿងនេះនឹងបន្តបែបណាឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នា នៅរុស្ស៊ីលថ្ងៃទី26ខែធ្នូឆ្នាំ2020នេះកម្ពុជាដារាជំរៀងលោករៀបសវណ្ណបានចេញលិខិតបំភ្លឺចម្ពោះការផ្សព្វផ្សាយដែលបានធ្វើឲ្យសាធារណជនភាន់ច្រឡំក្នុងករណីវិវាទដីធ្លីរវាងរូបឡុងនិងឯកឧត្តមម៉ៅធនារៈដោយបានបញ្ជាក់ថាករណីនេះត្រូវបានលោកជំទាវកតេសង្ហាបណ្ឌិតប៉ែនសំអនអបនិយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិយានិង ការទីការកិច្ចបានធ្វើការสำรวจស្រមូលបញ្ចប់ជាពរមៀនມັນពិតនោះទេប៉ុន្តែចេះស្ដែងការបញ្ចប់វិវាទដីធ្លីដែលលោកជំទាវកតិសង្ហបណ្ដិនធ្វើការสำรวจស្រមូលនោះគឺរវាងរូបលោកនិងឯកឧត្តមយមលោកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីលើផ្ទៃដីទុំហុំ15534ហិកតានៅភូមិពូទ្រូឃុំសែនមនរមស្រុកអូររាំងខេត្តមណ្ឌលគិរីពុំមិនជាករណីវិវាទជាមួយឯកឧត្តមម៉ៅធនិរៈនោះឡើយ ដូចនេះសូមបងប្អូនសាធារណជននិងសាពប្រជាមានតាជ្រាបនិងកុំបន្តមានការផាន់ច្រឡំទៀតនេះបងយងតាមការបង្ខំប្រាប់ឲ្យដឹងពី account Facebook page ផ្ទាល់ខ្លួនរបស់លោកព្រាបសវັດផ្ទាល់ចារឿងដែល៣ពាក់ព័ន្ធជាមួយនឹងវិវាទដីធ្លីលោកព្រាបសវັດនៅខេត្តមណ្ឌលគិរីជាមួយនឹងអាយ៉ដំយឹមលុចក្រុមប្រឹក្សាខេត្តមណ្ឌលគិរីគឺបានបញ្ចប់ហើយដោយមានការសរុបសមរួល ពីលោកចំទេវកតិសង្ឃបណ្ឌិតប៉ែនសំអនគឺមិនមែនជាករណីវិវាទជាមួយអាយដំមៅធនរិយនោះទេបើតាមខ្លឹមសារនៃអត្ថបទនេះវិវាទដីធ្លីរបស់លោកព្រាបសវណ្ណគឺមានពីរករណីដោយករណីទី1ជាមួយនឹងអាយដំយមលុចគឺត្រូវបានបញ្ចប់ហើយករណីទី2គឺជាមួយនឹងអាយដំមៅធនរិយគឺមិនទាន់បញ្ចប់នោះឡើយយើងមានតែរង់ចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងបញ្ចប់បែបណា ជាហើយតេតងនឹង program នេះដៃក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា